សាពុទ្ធរូបនោះស័ក្តិសិទ្ធិមានរិទ្ធមានដៃជះមានអានុភាពស្ដាប់តាន់អញ្ចឹងដូនតាខ្មែរធ្វើពុទ្ធរូបស័ក្តិសិទ្ធិនឹងដើម្បីអីដើម្បីដើម្បីអី ឲ្យសមតាមប្រេប្រាថ្នារបស់សត្វលោក មានរាបាន ទី1ដើម្បីគៀងគោជំនឿមនុស្សឲ្យមុតមមក្នុងពុទ្ធសាសនារបស់អ្នកថ្នាក់មតីស្ដាប់តើនេះអ្នកថ្នាក់មតីគឺត្រូវការបន់ស្រន់ពូមស៊ូងតបន់ទៅវាស័ក្តិសិទ្ធិត្រូវមកទៀតណាថ្នាក់កម្មាថាតបន់នោះអត់ស័ក្តិសិទ្ធិមកទៀតទេ តែនេះហាក់เป็นលោក ដើម្បីទៀមចង់និយាយទៅទាញអ្នកថ្នាក់ថ្នាក់ គាត់អាន មតីហ្នឹងឲ្យវាឡើងថ្នាក់អត់តទេឲ្យចេះចូលវត្តហើយម្យ៉ាងទៀតមនុស្សយើងនិយាយពីមនុស្សវិញទាំងអាត្មាទាំងគេទាំងអ្នកណាក៏ដោយខ្លាចងាប់ខ្លាចអន្តរាយជាងខ្លាចបាបមែនអត់ហើយឧទាហរណ៍ថាបើធ្វើទៅវាស្រាប់ឲ្យបាច់ប្រាល់អន្តរាយហ៊ានទៀតទេតែបាបមិនដែរមើលអត់ឃើញទេដូចជាអត់អីទេចាំចាំថ្ងៃក្រោយអានឹងចាំអញអញ្ចេះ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 វាប្រមាទទេនឹងទាំងយើងទាំងគេអានឹងយើងនិយាយសច្ចធម៌មែនទេនេះសច្ចធម៌អញ្ចឹងគឺថាសត្វលោកវិភាគច្រើនខ្លាចងាប់ខ្លាចវិនិច្ឆ័យអន្តរាយជាងខ្លាចបាបអញ្ចឹងបានជាដូនតាធ្វើឲ្យកើតវត្ថុសាស័ក្តិសិទ្ធិដើម្បីឲ្យរបស់នេះតាំងនៅបានយូរតាំងនៅអកាលជាអង្គអង្វែងហើយអង្វែងទៅអង្វែងអីដើម្បីសេចក្តីសុខសេចក្តីចម្រើននៃកូនចៅនៃប្រទេសជាតិឧទាហរណ៍ថាមានវត្ថុស័ក្តិសិទ្ធិណាណាក៏ដោយចង់បៀតបៀនកន្លែងទីនឹងបៀតបៀនប្រទេសនឹងបៀតបៀនមិនបានទេគ្រាន់តែចូលមកវានេះវត្ថុស័ក្តិសិទ្ធិនឹងទេវតារសាពុទ្ធរូបនឹងធ្វើម៉េចបណ្ដាលឲ្យនៅនោះមានចិត្តទុនទុនភ្លុនមានចិត្តល្អជាបើនៅតែរឹងតឹងចូលមកងាប់ចឹងទៅឧទាហរណ៍ណាហ្នឹងរឿងហ្នឹងប៉ុណ្ណឹងឯណាណា